tăng bị bực rồi hốt đau bền nghĩa chăm bị nhẹ bị đầm nề rồi hốt đau trôi cảnh vinh ta còn màn bịa sầm đầy đầy dương bàn gì vía cứ chấm na từ bịa sầm đầy lọ đường bịa sầm đầy mình lọ thứ hai mưa so hạt bắt bằng xuân ở bị thả ta phía chấm kia bên trôi mà nu nong than xu đã xả vấy quả thả khai chỉ bộ lo nên gặp bậc kệ để già lọ còn số tiếp thả cho phía chấm kia bên trôi mà nu từ nong than nở ruộng đã xả vấy quả bồ thả đã xả mót nương bật mặt hết យ៉ាអល់ឡោះបងប្អូនឥឡូវយើងបានដឹងច្បាស់ហើយនៅពេលនេះថាការខ្លាចអល់ឡោះនិងអកប្បកិរិយាល្អគឺវាធ្វើឲ្យយើងចូលឋានសួគ៌របស់អល់ឡោះហើយការនិយាយពីសម្ដីមិនល្អនិងស៊ីណារួមភេទខុសច្បាប់គឺវាធ្វើឲ្យយើងចូលនរកបានតើយើងនៅធ្វើប្រហែសដល់ណាទៀតថ្ងៃមួយនបីសល្លោះហួរអ៊ីវ៉ាសាឡាំបានធ្វើដំណើរជាមួយសហបរបស់គាត់ទៅនំបនមួយហើយទៅដល់នំបនមួយនោះមានសហបត2នាក់កំពុងតែនិយាយដើមបន្តមកអាប់ទៅសហបតមួយចំនួនទៀតនៅពីសល្លោះហួរអាឡៃហ៊ីវ៉ាសាឡាំក៏ជប់នៅកន្លែងមួយហើយក៏បានហៅសហបត2នាក់នោះឲ្យមកជិតគាត់ហើយគាត់ក៏ពោលទៅកាន់សហបត2នាក់នោះថាឆាប់ចុះទៅក្រំភ្លាមគាត់ថាអស់រស់ល្អចុះទៅធ្វើអីឆាប់ចុះទៅចុះទៅក្រំភ្លាមឆាប់ទៅស៊ីមួយយ៉ាត់ដែលស្លាប់នៅក្រំនោះទៅគាត់ថាអស់រស់ល្អមិនកើតទេនៅពីសល្លោះហួរអាឡៃហ៊ីវ៉ាសាឡាំគាត់ក៏ប្រាប់សហបត2នាក់នោះថាអំបញ្ញមិញអ្នកឯងទាំងពីរអ្នកកំពុងតែនិយាយដើមអ្នកដតីកំពុងតែច្បោះអត់ល្អលើឲ្យអ្នកដតីដូច្នេះលើសល្អសម្រាប់អ្នកទាំងពីរនោះគឺចោះទៅក្រមនោះហើយដើម្បីទៅស៊ីមួយយ៉ាត់ដល់ស្លាប់នោះឯងវាល្អជាងអ្នកឯងកំពុងតែនិយាយដើមគេ wala yaktab ba'dukum ba'da ayuhibbu ahadukum ay ya'kula lahma akihi mayta fakrihtumu wattaqullaha innallaha tawwabur rahim ចូលអ្នកកុំនិយាយបន្តបងអាមសាច់ចំអកគ្នាអសោះព្រោះវាប្រៀបដូចជាអ្នកកំពុងស៊ីសាច់របស់មយិតអ្នកមូមិនស្លាប់អញ្ចឹងអោអ្នកដែលកំពុងតែនិយាយដើមគេអោអ្នកដែលកំពុងតែបន្តបងអាប់សោះចំអកលើគេឈប់ភ្លាមតើអ្នកស៊ីកើតដែរឬទេសពមនុស្សដែលស្លាប់ហើយត្រូវដឹងថាការនិយាយដើមគេបន្តបងអាប់ដាក់គេគឺទូកំហុសរបស់វានោះគឺខ្លាំងជាងស៊ីសពមយិតរបស់មនុស្សស្លាប់ទៅទៀតបងប្អូននៅពេលដែលនាប៊ីសលឡោះហ៊ូអាឡៃហ៊ីវ៉ាសាឡាំធ្វើការអ៊ីស្រាមិរ៉ាជទៅលើមេឃគាត់បានឃើញមនុស្សមួយក្រុមមានម្រាមដៃវែងវែងហើយមុតមុតពួកគេកំពុងតែខ្វះមុខនិងខ្លួនប្រាណរបស់ពួកគេដោយឈាមហូរគ្រប់ទិសកន្លែងនាប៊ីសលឡោះហ៊ូអាឡៃហ៊ីវ៉ាសាឡាំក៏សួរជីប្រេលថាអោជីប្រេលតើក្រុមនោះធ្វើខុសអ្វីទៅជីប្រេលឆ្លើយថាពួកនោះគឺជាពួកដែលចូលចិត្តនិយាយដើមគេចូលចិត្តមុតមកកាច់គេនឹងចូលចិត្តបន្តបង្អប់សាច់ចំអកលើគេនៅក្នុងទុនយ៉ាតើអ្នកដឹងទេថាអ្នកបានសម្ពះយ៉ាងសុពុះមួយវឹកតូហើយអ្នកទៅចូលអង្គុយជាមួយក្រុមដែលនិយាយដើមគេបន្តបង្អប់ដាក់គេសាច់ចំអកដាក់គេនោះប៉ះឡារបស់សម្ពះយ៉ាងសុពុះរបស់អ្នកបាត់បង់អស់ទៅហើយអ្នកបានសម្ពះយ៉ាងសុហូរអាសរម៉ាក្រិបអៃសានោះប៉ះឡាសម្ពះយ៉ាងរបស់អ្នកអំបញ្ញមិញនោះបានបាត់បង់អស់ទៅហើយតើអ្នកគិតថារបៀបសម្ដីល្អពាក្យសម្ដីអាក្រក់គ្មានអ្នកតាមដានមែនទេគេមិនកាត់សេចក្តីទូទាត់ទេមែនទេរបៀបសម្ដីនោះអល់ឡោះហ្វឺរម៉ានថាម៉ាយ៉ាលហ្វីซูមិនកូលិនអ៊ីឡាលដៃហ៊ីរ៉ាគីបុនអាទីដរបៀបសម្ដីទាំងអស់ដែលយើងបាននិយាយទាំងពាក្យសម្ដីល្អនិងអាក្រក់ទាំងអស់នៅក្នុងទុនយ៉ានេះគឺត្រូវបានគេតាមដានអ៊ីស្តឡកូណហ៊ូប៊ីអលសណាទីគុំវតកូលូនប៊ីអហ្វវ៉ាហ៊ីគុំម៉ាឡៃសឡគុំប៊ីហ៊ីអ៊ីលមوتحسبونه هينا وهو عند الله عظيم អ្នកគឺជាអ្នកដែលប្រឌិតរឿងមកដោយអំណាចរបស់អ្នកហើយអ្នកយកវាទៅនិយាយដោយគ្មានដឹងការពិតហើយអ្នកចាត់ទុកថាវាជារឿងទុច្ចរិតគ្មានប្រយោជន៍មែនទេក៏ប៉ុន្តែ وهو عند الله عظيم ក៏ប៉ុន្តែវាជារឿងធំបំផុតសម្រាប់ Allah Subhanahu Wa Ta'ala ហើយនេះហើយទើប Nabi Sallallahu Alaihi Wasallam បានប្រាប់ថាអំដាតវាងាយស្រួលគ្រោះថ្នាក់បំផុតណាពីគាត់បានសួរមូអាសថាអូមូអាសតើអ្នកដឹងទេថាអ្វីទៅដែលគ្រប់គ្រងប្រការល្អនិងប្រការអាក្រក់ទាំងអស់នោះមូអាសឆ្លើយថាខ្ញុំចង់ដឹងណាស់អោរ៉ាស៊ូលឡោះណាពីគាត់ពោលថាចូលប្រយ័ត្ននៅអណ្ដាតរបស់អ្នកគុំនិយាយអ្វីប្រទេសប្រដាសោះ